នឹងដូចសោះមកអីស្អីថ្មីអីមែនដែរថតវីដេអូសម្ភារតែសម្ភារម្ដងអត់អីទេតែមានឃើញលោកគ្រូគាត់អត់បាត់មួយថ្ងៃដឹងគាត់នឹងអត់ថងហ្មងថ្ងៃពេញហ្នឹងមកយើងខ្ញុំមាន idea មួយចែក search AI សម័យនេះសម័យ AI search AI មែន search ខ្ញុំចាំដូចជាគាត់សាញ Aquarius ចឹងឯងសួរ AI សាញ Aquarius ចូលចិត្តនៅណាឃើញហ្នឹងគាត់ជាមនុស្សដែលមានគំនិតឆ្នៃប្រឌិតហើយគាត់จะធ្វើអ្វីដែលចម្លែកខុសប្លែកពីគេអូនឹកឃើញតោះណា One eternity later. ឃើញហើយជំរាបសួរលោកគ្រូបាទជំរាបសួរចាខំរលមានកាមេរ៉ាសូមរំខានពេលលោកគ្រូតិចបានអត់បាទអរគុណចាអរគុណចាប់ល្មមចាលោកគ្រូខ្ញុំមានចម្ងល់មួយពាក់ព័ន្ធជាមួយនឹងបច្ចេកវិទ្យា AI នៅក្នុងអាជីវកម្មដោយសារតែឥឡូវនេះខ្ញុំលើគេទៅណាក៏និយាយពី AI ដែរហើយខ្ញុំផ្ទាល់ក៏ប្រើប្រាស់បានតិចតួចដែរអញ្ចឹងចង់ដឹងថាហេតុអ្វីម្ចាស់អាជីវកម្មគាត់ត្រូវចេះជំនាញ AI ហើយបើសិនជាគាត់អត់ចេះជំនាញនេះទេធ្វើឲ្យគាត់ខាត់ប្រយោជន៍គេខ្លះលោកគ្រូបាទអរគុណណាស់បងអូនគឺមកចំពេលតែម្ដងដែលបងទៅតែស្រាវជ្រាវអំពី AI មុននេះតើ AI វាមានប្រយោជន៍អីខ្លះសម្រាប់ជួយដល់បងម្ចាស់អាជីវកម្មហើយចាំបាច់ត្រូវចេះ AI សម្រាប់បងម្ចាស់អាជីវកម្ម AI គឺជាខួរក្បាលសិប្បនិម្មិតមួយដែលប្រមូលផ្ដុំទៅដោយព័ត៌មានសកលតែម្ដងដែលវាមានភាពឆ្លាតវៃលឿនរហ័សនិងជួយសម្របសម្រួលច្រើនទៅលើការធ្វើប្រតិបត្តិការអាជីវកម្មវាអាចជួយប្រមូលផ្ដុំទៅលើការព័ត៌មានដែលយើងចេះឲ្យតែយើងចេះសួរវានឹងឆ្លើយមកសំណួរល្អវាអត់ឆ្លើយបែបទម្លាយដូចយើង search Google search អីទូទៅធម្មតាគឺបើយើងចេះសួរវានឹងឆ្លើយមកសំណួរចំល្អអត់ខាតពេលបាទអញ្ចឹងបានន័យថាការស្រាវជ្រាវព័ត៌មានរបស់យើងលឿនហើយវាអាចជួយជាទីប្រឹក្សាក្នុងការផ្ដល់គំនិតយោបល់ផ្សេងការធ្វើអាជីវកម្មប្រកបណាស់គឺដើម្បីរកប្រាក់ចំណូលបានច្រើនប្រកបជាត្រូវការធ្វើការផ្សព្វផ្សាយការធ្វើទីផ្សារផ្សេងអញ្ចឹង AI នេះវាជួយបានច្រើនមែនតើជួយយើងបង្កើតអត្ថបទជួយយើងធ្វើផែនការនៅក្នុងការផលិតរោងមាតិកាផ្សេងសម្រាប់ផលិតនៅក្នុង AI ដើម្បីបងប្អូនទាំងអស់គ្នាបានគំនិតល្អ script ល្អយកមកប្រើប្រាស់សម្រាប់យកមកថតវីដេអូអីផ្សេងហើយនៅក្នុងនោះដែរក៏វាជួយក្នុងការផលិតរូបភាពស្អាតបងអាចកំងវាទៅតាមអ្វីដែលបងប្អូនទាំងអស់គ្នាចង់បានកំងទៅយើងចង់បានអីយើងកំងមកវានឹងធ្វើឲ្យយើងវានឹងផលិតឲ្យយើងផលិត logo ផលិតវីដេអូបាទពេលខ្លះសរសេរអក្សរខ្លីបន្តិចវាអាចផលិតជាវីដេអូបានដែរអញ្ចឹងសួរថាវាមានប្រយោជន៍អីទីមួយវាប្រយោជន៍ដល់ប្រសិទ្ធភាពការងារក្នុងការធ្វើកិច្ចការងារឧទាហរណ៍គាត់មានបុគ្គលិក10នាក់ធ្លាប់ឲ្យបុគ្គលិកនឹងធ្វើប្រតិបត្តិការងារមួយខែបានតែប៉ុណ្ណេះប៉ុន្តែជាក់ស្ដែងពេលមាន AI ចូលទៅជួយពួកគាត់អាចធ្វើកិច្ចការងារបានល្អហើយបានលឿនជាងមុនអញ្ចឹងសមិទ្ធផលដែលគាត់បង្កើតជូនហ្នឹងក៏វាច្រើនដែរ10នាក់ដូចគ្នាប៉ុន្តែ10នាក់លើកនេះបង្កើតលទ្ធផលបានច្រើនជាងមុនអញ្ចឹងបើសិនជាបងជាម្ចាស់អាជីវកម្មបងអត់បានចាប់អារម្មណ៍វិវត្តខ្លួនចូលទៅប្រើប្រាស់ជាមួយនឹង AI ទេគាត់នឹងខាត់បងច្រើនគាត់ខាត់បងទៅលើការតាមទាន់សម័យកាលហើយបាត់បង់ទៅនឹងការច្បិចយកគំនិតល្អជាជំនួយការរបស់គាត់ក៏ដូចជាបាត់បង់នៅសក្តានុពលដែលក្រុមការងារគាត់អាចធ្វើកិច្ចការងារបែប smart បែបឆ្លាតហើយបានលទ្ធផលល្អច្រើនចាលោកគ្រូបើស្ដាប់ទៅគឺអត្ថប្រយោជន៍នៃ AI គឺច្រើនខ្លាំងមែនទែនដែលកន្លងមកបើប្រៀបធៀបជាមួយនឹងការប្រើប្រាស់របស់ខ្ញុំផ្ទាល់គឺបានតិចភាគរយខ្លាំងមែនទែនហើយបន្ទាប់ពីស្ដាប់លោកគ្រូទៅគឺថាមានអត្ថប្រយោជន៍ច្រើនណាស់ហើយបន្ទាប់ទៀតលោកគ្រូបើសិនជាម្ចាស់អាជីវកម្មគាត់ចេះនៅជំនាញ AI នេះហើយអញ្ចឹងគាត់ត្រូវទៅធ្វើកិច្ចការងារទាំងអស់នឹងដោយខ្លួនឯងឬមួយក៏យ៉ាងណាដែរលោកគ្រូអូខេអូនសំណួរល្អអញ្ចឹងសម្រាប់បងដែលជាម្ចាស់អាជីវកម្មបងចេះ AI តើបងប្រើអាហ្នឹងធ្វើកិច្ចការងារខ្លួនឯងដែរឬអត់ប្រើ AI គឺជាខួរក្បាលសម្បត្តិនិម្មិតមួយដែលមានព័ត៌មានជាច្រើនហើយ AI គឺផលិតឡើងដោយមនុស្សអស្ចារ្យអញ្ចឹងមនុស្សប៉ាកែប្រើវាកាន់តែប៉ាកែអញ្ចឹងវានឹងជួយបងទៅលើការធ្វើយុទ្ធសាស្ត្រក៏ដូចជាបង្កើតគំនិតថ្មីល្អសម្រាប់អភិវឌ្ឍដល់អាជីវកម្មរបស់បងជាទីប្រឹក្សាមួយដែលល្អដែលអាចផ្ដល់យោបល់ល្អបាទប្រមូលផ្ដុំព័ត៌មានសកលយកមកច្បាច់ជូនបងប៉ុន្តែរឿងសំខាន់មួយ AI តើតែឆ្លាតនៅក្នុងការប្រើប្រាស់ទើបប្រើប្រាស់មានប្រសិទ្ធភាពហើយបានផលបើសិនជាអត់ចេះរបៀបសួរអត់ដឹងពី technique ជាមួយនឹង AI ទេគឺសួរមកវាឲ្យដែរប៉ុន្តែពិបាករកចម្លើយដែលល្អពិបាករកចម្លើយល្អសម្រាប់យើងដែលយើងចង់បានតែកាលណាយើងសួរឲ្យឆ្លាតត្រូវអាហ្នឹងក៏ខាត់បងដែរបាទយើងចង់កំងវាធ្វើអីហើយយើងអត់ចេះរបៀបកំងមកអត់ត្រូវចិត្តក៏អត់ល្អដែរ
បាទអញ្ចឹងទី1សួរថាគាត់ប្រើប្រាស់អត់ប្រើដើម្បីជួយគាត់ហើយមួយទៀតមិនមែនប្រើតែគាត់ទេគាត់ប្រើនៅក្នុងកម្រិតគាត់ជាអ្នកដឹកនាំផលិតអីថ្មីសម្បីតែបង្កើត policy អីផ្សេងៗក៏វាជួយបានដែរបាទហើយផលិតវីដេអូផ្សេងៗក៏វាជួយបានដែរវាជួយបានច្រើនមែនតែមានមុខងាររហូតដល់120 tool បាទអញ្ចឹងពិសេសខ្លាំងមែនតើអញ្ចឹងបន្តមកទៀតបន្ទាប់ពីបងខ្លួនឯងប្រើហើយបងត្រូវឲ្យក្រុមការងារចេះប្រើដែរដូចដែលលើកឡើងខាងដើមគឺដើម្បីជួយកិច្ចការងារបងឲ្យបានច្រើនបាទអញ្ចឹងបុគ្គលិកបងម្នាក់ដែលធ្លាប់ធ្វើការបានផល10និងបង្កើនប្រសិទ្ធភាពទៅ20ទៅ100បាទអញ្ចឹងគឺយើងនៅប្រើរួមគ្នាប៉ុន្តែយើងអាចឲ្យក្រុមការងារធ្វើបែបបោះក្រុមការងារអ្វីដែលជួយផលិតភាពការងារហើយគាត់ប្រើបែបក្នុងនាមគាត់ជាម្ចាស់អាជីវកម្មបាទចាលោកគ្រូបន្ទាប់ពីស្ដាប់បន្ថែមហើយមានអារម្មណ៍ថាចង់ទៅស្រាវជ្រាវបន្ថែមពី AI តែនៅមានផលលំបាកមួយទៀតដែរនៅជាមន្ទិលដោយសារតែខ្ញុំគិតថាការរៀន AI គឺស្មុគស្មាញហើយយើងត្រូវចេះភាសាអង់គ្លេសដើម្បីរៀនដោយសារតែបានឃើញថាមាន AI School of Cambodia មានបរិញ្ញាទៅលើវគ្គ AI របស់យើងហើយបរិញ្ញាតែមួយថ្ងៃឯងម្ចាស់អាជីវកម្មឬមួយក៏អ្នកដែលចូលរួមហើយគាត់រៀនហើយគាត់អាចធ្វើបានគាត់អាចអនុវត្តបានអញ្ចឹងមកពីមូលហេតុអីគេដែរលោកគ្រូបាទអរគុណបងអូនអញ្ចឹងខាងយើងជាខាងសាលាជាកន្លែងស្ថាប័នអប់រំបណ្ដុះបណ្ដាលគឺតែងតែស្រាវជ្រាវនៅអ្វីដែលថ្មីហើយរៀបចំចងក្រងតាក់តែងរបៀបបង្វឹកទៅលើជំនាញមួយហ្នឹងឲ្យមានភាពងាយស្រួលហើយចាប់បានផលមានភាពងាយស្រួលហើយចាប់បានផលអញ្ចឹងសាលាបានស្រាវជ្រាវរួចហើយនៅរបស់ល្អមួយចំនួនដែលយកមកចំបាច់ជូនបងប្អូនទាំងអស់គ្នាអញ្ចឹង AI School of Cambodia បានតាក់តែងចេញជា3កម្មវិធីសិក្សាដែលទី1ហ្នឹងគឺជាជំនាញ AI ដើម្បីក្លាយជាអ្នកដឹកនាំដ៏ឆ្លាតវៃក្នុងសម័យ AI បាទហើយជំនាញទី2មិញទី1ហ្នឹងគឺមូលដ្ឋានបាទទី2គឺជាកម្មវិធីទី2ពាក់ព័ន្ធទៅនឹងជំនាញផលិតវីដេអូបាទជំនាញផលិតវីដេអូហើយទី3គឺផលិតឧបករណ៍សម្រាប់ផ្សាយតែម្ដងឧបករណ៍ប្រើប្រាស់សម្រាប់ផ្សាយអញ្ចឹងយើងមាន3កម្រិតដែលកន្លងមកយើងបានមានបទពិសោធន៍ជួយទៅដល់សកម្មកម្មក៏ដូចជាសហគ្រិនផ្សេងទៀតឲ្យបានចូលរួមកម្មវិធីនេះច្រើនហើយយើងយល់ច្បាស់ថាបងម្ចាស់អាជីវកម្មមួយចំនួនមានឧបសគ្គទៅលើការប្រើប្រាស់បច្ចេកវិទ្យា technology នឹងពេលចឹងតើយើងគិតថាតើតែក្មេងសម័យថ្មីតើតែគាត់បកកែ AI អីអាហ្នឹងទៅគាត់អាចប្រើប្រាស់បានប៉ុន្តែជាក់ស្ដែងសម្រាប់សាលាយើងរៀបចំក្បួនហើយគាត់តែគាត់ចេះតែសេអក្ខរាវិរុទ្ធអក្សរខ្មែរឲ្យត្រូវមកយើងនឹងនាំគាត់ប្រើប្រាស់ក្បួនរបស់យើងដើម្បីមានភាពងាយស្រួលសួរទៅចំគោលដៅឆាប់បានលទ្ធផលអត់ខាតពេលហើយប្រើពេលតែ2-3នាទីចេញលទ្ធផលមួយ2-3នាទីចេញលទ្ធផលមួយដែល AI នេះវាជួយបានច្រើនខ្លាំងមែនតើបាទអញ្ចឹងសម្រាប់សាលារបស់យើងគឺយើងរៀបចំចងក្រងក្បួនរួចហើយបងម្ចាស់អាជីវកម្មគ្រាន់តែមានទូរស័ព្ទមានថ្មមានអ៊ីនធឺណិតដោនឡូតកម្មវិធីនឹងរួចជាស្រេចចូលវឹកហាត់មួយថ្ងៃបងនឹងឃើញពីភាពអស្ចារ្យនៃ AI ដែល AI វាអាចជួយអញ្ចឹង slogan របស់ AI School of Cambodia គឺចំណេញពេលចំណេញលុយចំណេញគ្រប់យ៉ាងបាទអញ្ចឹងសង្ឃឹមថាបងទាំងអស់គ្នាជាម្ចាស់អាជីវកម្មនឹងបានផ្ដល់ការខ្លួនឯងតាមទៅទាន់សម័យកាលហើយដឹកនាំគ្រប់គ្រងចាត់ចែងអាជីវកម្មឲ្យកាន់តែមានប្រសិទ្ធភាពប្រសិទ្ធផលខ្ពស់ជាងមុនបាទចាអរគុណច្រើនលោកគ្រូសម្រាប់ការចែករំលែកតាមអ្វីដែលលោកគ្រូមានប្រសាសន៍មុននេះអញ្ចឹងសម្រាប់បងប្អូនម្ចាស់អាជីវកម្មឬមួយក៏អ្នកចូលរួមដែលគាត់មិនធ្លាប់បានចូលរួមជាមួយនឹង AI School of Cambodia តើគាត់អាចមានភាពជឿជាក់យ៉ាងដូចម្តេចក្នុងការចូលរួមកម្មវិធីបណ្ដុះបណ្ដាលរបស់យើងបាទអរគុណបងប្អូនអញ្ចឹងសម្រាប់កន្លែងវិទ្យាស្ថានបណ្ដុះបណ្ដាលរបស់យើងគឺយើងបានជឿជាក់ទៅលើការបង្វឹកការរៀបចំក្បួនការតាក់តែងនៅរបៀបបង្រៀនរបស់យើងអញ្ចឹងរបៀបបង្រៀនរបស់យើងគឺរៀនបែបសប្បាយមិនសូវស្មុគស្មាញទេហើយយើងបានចងក្រងក្បួនដែលមានភាពងាយស្រួលយើងជឿជាក់ថាអ្វីដែលយើងផ្ដល់ជូនទៅដល់សកម្មកម្មនឹងទទួលបានលទ្ធផលល្អឲ្យតែគាត់រៀនហើយយកទៅអនុវត្តហើយសម្រាប់បងប្អូនដែលរៀនហើយយកទៅអនុវត្តហើយអត់បានផលអត់ពេញចិត្តយើងនឹងធានាសងជូននៅថវិកាវិញ 100% បាទសម្រាប់ AI School of Cambodia នឹងធានាសងជូន 100% វិញទៅលើការរៀនហើយដែលយកទៅអនុវត្តហើយអត់បានផលបាទគុណលោកគ្រូសាជាថ្មីម្ដងទៀតក្នុងការចែករំលែកទៅលើប្រធានបទមួយនេះហើយលោកគ្រូតែងតែចំណាយពេលវេលាក្នុងការស្រាវជ្រាវនៅចំណេះដឹងថ្មីចែកជូនទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលតាមដានទស្សនាផងដែរអញ្ចឹងសង្ឃឹមថាលោកគ្រូនឹងបន្តស្រាវជ្រាវអ្វីដែលថ្មីក៏ដូចជាស្ថាប័នលោកគ្រូបន្តមានអីថ្មីហើយចែករំលែកទៅកាន់បងប្អូនទាំងអស់គ្នានៅពេលបន្តទៅមុខទៀតដូចគ្នាអញ្ចឹងអរគុណច្រើនបាទអូខេបាយ